សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនេះគឺជាមូលហេតុដែលធ្វើឲ្យទេពិសិដ្ឋជ្រើសយកសកុនកញ្ញាជាគ្រូបង្វឹកក្នុងការទទួលពេញរង្វាន់ស្គីតខែម៉ូដែលរដូវកាលទី2ការប្រគល់រង្វាន់ទៅកាន់បងប្រុសទេពិសិដ្ឋកូនក្រុមរបស់អុកសកុនកញ្ញានៅក្នុងការប្រឡងចម្រៀងលំដាប់ឋានៈពិភពលោក The Voice Kids រដូវកាលទី2បានធ្វើឲ្យមហាជនជាពិសេសបណ្ដាអ្នកគាំទ្រជាច្រើនពេញចិត្តជាខ្លាំងស្របពេលដែលប្រជាប្រិយភាពនៅក្នុងការបោះឆ្នោតច្រើនលើសលប់ពីការរំពឹងទុកចំណែកឯសមត្ថភាពរបស់តារាវ័យក្មេងរូបនេះក៏ត្រូវបានគេទទួលស្គាល់ថាពិតជាមានសមត្ថភាពខ្លាំងមិនចាញ់តារាចម្រៀងអាជីពប៉ុន្មានទេព្រោះការស្រែកនិងការលើកដាក់សម្លេងបានល្អគួរឲ្យចាប់អារម្មណ៍ស្របពេលដែលគ្រូបង្វឹកដ៏ល្អគឺកញ្ញាអុកសុគន្ធកញ្ញាជាក់ស្ដែងនាព្រឹកមិញនេះតារាវ័យក្មេងដែលកំពុងត្រៀមខ្លួនក្លាយជាតារាចម្រៀងវ័យក្មេងប្រចាំផលិតកម្មហងមាសរូបនេះក៏បានលេចមុខម្ដងទៀតនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកដែលមានលោកមេរិទ្ធីបានសាកសួរពីចំណាប់អារម្មណ៍ពិតក្រោយបានក្លាយទៅជាម្ចាស់ពានរង្វាន់នៅក្នុងនោះដែរបងប្រុសក៏បានបង្ហាញអារម្មណ៍សប្បាយចិត្តយ៉ាងខ្លាំងដែលមិននឹកស្មានថាខ្លួនទទួលបានពានរង្វាន់បែបនេះក៏ប៉ុន្តែអ្វីដែលគេគួរឲ្យចាប់អារម្មណ៍ជាងគេនោះទៀតតារាវ័យក្មេងរូបនេះក៏បានបង្ហើបនូវហេតុផលដែលខ្លួនជ្រើសរើសកញ្ញាអុកសកុនកញ្ញាធ្វើជាខូចផងដែរតាមរយៈចម្លើយដ៏ខ្លីនោះគឺដោយសារតែប្អូនស្រឡាញ់និងចូលចិត្តជាមួយនឹងអត្តចរិតក៏ដូចជាសមត្ថភាពរបស់នាងរីឯខាងគ្រូសាឪពុកម្ដាយរបស់ប្អូនក៏ពេញចិត្តឲ្យជ្រើសរើសគ្រូបង្វឹករូបនេះទៀតមិនត្រឹមតែប៉ុណ្ណោះប្អូនប្រុសក៏បានបន្ថែមថាការដែលជ្រើសរើសនៅគ្រូបង្វឹកដែលយើងពេញចិត្តនិងស្រឡាញ់ទើបអាចធ្វើឲ្យការហ្វឹកហាត់របស់យើងទទួលបានជោគជ័យក៏ប៉ុន្តែខណៈពេលដែលកំពុងហ្វឹកហាត់ហាក់ដូចជាពិបាកខ្លះព្រោះគ្រូបង្វឹកជាមនុស្សស្រីតុងនៃការបញ្ចេញហាក់ដូចខុសគ្នាតែទោះជាផលលំបាកខ្លះៗយ៉ាងណាក្តីក៏ក្មេងប្រុសរូបនេះនៅតែទទួលបានជោគជ័យខ្លាយទៅជាម្ចាស់ពានរង្វាន់តាមបំណងចានេះគឺជាការនិយាយរបស់បងប្រុសទេពិសិដ្ឋមូលហេតុដែលបងជ្រើសរើសខូចកញ្ញាធ្វើជាគ្រូបង្វឹកនោះគឺដោយសារតែបងស្រឡាញ់និងពេញចិត្តនៅខូចកញ្ញាខ្លាំងមែនទែនហើយមិនត្រឹមតែប៉ុណ្ណោះប្អូនប្រុសក៏បានបន្ថែមថាការជ្រើសរើសនៅគ្រូបង្វឹកដែលយើងពេញចិត្តនិងស្រឡាញ់គឺអាចឲ្យធ្វើការហ្វឹកហាត់ទទួលបានជោគជ័យលឿនចា៎បន្ទាប់ពីប្អូនប្រុសទេពិសិដ្ឋបានទទួលពេញរង្វាន់យើងបានដឹងហើយថាប្អូនប្រុសបានយកនៅភេសជ្ជៈដែលទទួលបានមួយចំនួនយកទៅឧបត្ថម្ភដល់ក្មេងៗនៅសាលាដូនកោះដាច់ចា៎គឺនេះក៏ជាទឹកចិត្តមួយដ៏ល្អរបស់ប្អូនប្រុសផងដែរចា៎ហើយអរគុណបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា